អ្នកគ្នាឃើញខ្ញុំពាក់ក្បាលឆ្កែអញ្ចឹងមិនមែនខ្ញុំចង់ពាក់ទេតាំងពីដើមឡើយមកខ្ញុំមានអាក្បាលឆ្កែហ្នឹងតាំងពីយូរយ៉ាងណាស់មកហើយតែខ្ញុំមិនដែលពាក់ទេខ្ញុំស្អប់ដូចអាចចឹងអាក្បាលឆ្កែហ្នឹងអាឆ្កែវាស៊ីអាចខ្ញុំស្អប់ឆ្កែអត់ទាំងអាចហើយរឿងដែលខ្ញុំបានពាក់ក្បាលឆ្កែហ្នឹងដោយសារតែមានរឿងបានខ្ញុំពាក់ដល់គ្នាគឺរឿងហ្នឹងគឺបែបនេះគឺនិយាយថាខ្ញុំគឺអ្នកលេង Free Fire យូរហើយនៅក្នុងភូមិរបស់ខ្ញុំហ្នឹងក្មេងៗឥឡូវវាទើបតែឡើងមកទេវាទើបតែរៀនលេង Free Fire ទេកាលជំនាន់ខ្ញុំលេងកាលពីប្រហែលឆ្នាំមុនហ្នឹងខ្ញុំលេងហ្គេមវានឹងអង្គុយមើលខ្ញុំលេងទេវាគ្មានទូរស័ព្ទគ្មានអីលេងទេតែឥឡូវពួកវារៀងធំធំមកហើយវារៀងមានទូរស័ព្ទមានអីប្រើហើយវាក៏ចង់សាកជាមួយខ្ញុំដែលជាសេរីចាស់ដែលជាលក្ខណៈថារៀនច្បងមកវាអាយ៉ារៀនច្បងនេះវិញតែរៀនច្បងមកវាដែលជាអ្នកលេងហ្គេម Free Fire តាំងពីយូរយ៉ាងណាស់ហើយវាចង់សាកទឹកដៃ custom មួយស្មើហើយដល់ពេលចូលបាញ់ទៅគឺខ្ញុំបានធ្វើការបាញ់អត់ឈ្នះវាទេគឺនិយាយទៅបាញ់ចាញ់វាបណ្ដោយបាញ់ចាញ់វាហើយខ្ញុំបាននិយាយថាកុំឲ្យក្មេងមើលងាយនឹងចិត្តគិតចាកុំឲ្យក្មេងមើលងាយនិយាយថាអញតឯងទេអាពៅអញតឯងទេបើទឹកដៃគ្មានទៅរួចអញទេតែក្នុងចិត្តគ្មានទេក្នុងចិត្តដឹងយើងដឹងច្បាស់ខ្លួនឯងមកតែយើងបាញ់វាអ្នកគេអាក្មេងវាលេងក្រោយក៏វាលេងខ្លាំងដល់ពេលយើងទៅថាក្មេងៗវានិយាយថាអាចស្អីមកលេងដូចអាចចឹងហ្នឹងវាសិតឲ្យគេខ្លាំងបើចេញសមត្ថភាពពិតមកនេះឥឡូវបាញ់មកកាទៀតបើមកឯងចាញ់ពាក់ក្បាលឆ្កែមានអីយើងនេះវាខឹងដែរក្មេងមើលងាយយើងលេងនេះអីយើងខឹងដែរចូលបាញ់ដាក់ក្បាលឆ្កែបណ្ដោយដល់ពេលបាញ់ឥឡូវលទ្ធផលនេះពាក់ក្បាលឆ្កែដាក់បាញ់ពេញ map ហើយពាក់មែនមួយថ្ងៃហ្នឹងមួយអាទិត្យអូអាចជឿមែនណាហើយតែយើងជាអ្នកលេងមុនមែនណាគ្នាតែយើងមិនដែលបានលេងហ្គេមរហូតទេគឺយើងមានការងារមានអីយើងត្រូវធ្វើដែរយើងមិនសូវជាមានពេលលេងទេហើយទឹកដៃយើងក៏ដូចអាចតាំងពីដើមណាស់ហ្មងហើយយើងមានអីចម្លែកទេខ្ញុំលេង Free Fire តាំងយូរយ៉ាងណាស់មកហើយតាំងពីជំនាន់2017លេងនៅលើ Samsung Galaxy Grand Mix អីហ្នឹងអឺនិយាយទៅ RAM 2G ស្រាប់ហើយលេងដល់ឥឡូវកណ្ដឹងទៅលេងអត់ខ្លាំងទេឆ្ងល់គេលេងខ្លាំងខ្លាំងគេលេងរបៀបម៉េចណាតែខ្ញុំលេងខាលេងខាអញ្ចឹងណាខ្ញុំវាមិនសូវមានពេលលេងដែរណាគ្នាអញ្ចឹងនៅក្នុងពេលមួយអាទិត្យហ្នឹងយើងអាចដូរខោដូរអាវបានតែយើងមិនអាចដូរក្បាលឆ្កែបានទេវ៉អេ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 វ៉អេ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 